ឆ្នាំនឹងណែនេះនេះទំនៀមទម្លាប់ស្រុកខ្មែរយើងវាផ្សេងដល់មកដល់ស្រុកអាមេរិកនេះកូនចៅខ្មែរខ្មែរយើងនឹងគឺថាលេងលេងរបាំប្រជាប្រិយនឹងទៅជាខុសពីរបាំប្រជាប្រិយដែលយើងធ្លាប់លេងនៅស្រុកខ្មែរដូច្នេះសូមអ្នកគ្រូទាំងពីរបកស្រាយតិចមែនចាតើរបាំប្រជាប្រិយមានស្អីខ្លះខ្ញុំឮសូរនៅក្នុងកណាតខ្លះខ្លះមិញហ្នឹងសូមអ្នកគ្រូបញ្ជាក់ម្ដងទៀតមើលចាខ្ញុំរៀននៅវិទ្យាល័យព្រះមនីវងហ្នឹងណាមុនដូចឈ្មោះទៅវិទ្យាល័យបាត់ដំបងហ្នឹងគឺចូលឆ្នាំនៅសាលាខ្ញុំគឺយើងមិនបានទៅរៀនយើងមិនបានស្លៀកហូលប្រមូលទៅទេយើងស្លៀកខោអាវទៅរៀនធម្មតាចាតែពេលហ្នឹងមិនទាន់ចូលឆ្នាំណាបងអាហ្នឹងគឺថាខ្មែរយើងគឺលេងលបែងចូលឆ្នាំហ្នឹងមុននឹងចូលឆ្នាំហ្នឹងអត់ទេនៅសាលាខ្ញុំតាមទំនៀមទម្លាប់មុនចូលឆ្នាំគេធ្វើបន់នៅពេលយប់ដូច្នេះកូនសិស្សត្រូវស្លៀកណែណែខៀវសទេអត់គេមិនតម្រូវឲ្យស្លៀកណែហូលប្រមូលទេណាចាប៉ិនដល់ពេលព្រឹកឡើងបាននាំគ្នាហ្នឹងណែស្លៀកកាលហ្នឹងគេណែចូលឆ្នាំ70ហើយកាលនឹងគេអាចឲ្យឆ្លៀកខោបានចាឆ្លៀកខោកគីជារបៀបយុវ័នស្រុកកើតសង្គ្រាមហើយកាលនឹងប៉ិនបាត់ដំបងនៅមានសវត្ថភាពដល់ហើយចាដូច្នេះពួកខ្ញុំទាំងប្រុសទាំងស្រីនឹងកាលមុនមិនដែរមើលមុខគ្នាដល់ពេលចូលឆ្នាំខ្មែរមិនមានពេលវេលាទៅលេងណែនាំគ្នាលេងអង្គញចាលេងអង្គញរួចហើយក៏នាំគ្នាលេងបោះឈូងតែប៉ុណ្្នឹងឯងលេងតែបោះអង្គញបោះឈូងហើយស្អីទៀតចាខ្ញុំនឹកឃើញកាលពីទូចខ្ញុំកាលនៅភ្នំពេញហ្នឹងគឺមុននឹងចូលអពតគឺខ្ញុំនៅទូចមែនតើអាយុ29ឆ្នាំអីបាននឹងឯង9ឆ្នាំ10ឆ្នាំហើយដល់រួចទៅឃើញចាស់គេលេងខ្ញុំនឹកឃើញអង្គញលេងបោះឈូងហើយមួយទៀតគេថាស្ដាច់ចង់មិនគេនោះស្ដាច់ចង់នៅក្នុងចាចាមានដែរចាស្ដាច់ចង់ក៏មានអត្ថន័យមិនគេដែរបងអាចបោះស្រាយបានទេស្ដាច់ចង់ហ្នឹងវ៉ាបើតាមខ្ញុំដឹងខ្លះៗបើខ្ញុំមិនភ្លេចទេថានៅខាងម្ខាងនោះគឺថាមានសិតតស្រីស្រីហើយម្ខាងទៀតសិតតប្រុសចាហើយអញ្ញាកដាលនៅអង្គុយកដាលចាគេហៅថាស្ដាច់ហ្នឹងចាហើយគេជ្រើសរើសវិញចាធម្មតាច្រើនជាអ្នកចាស់ទុំចាដល់ពេលចាប់ផ្ដើមលេងគេឲ្យខាងស្រីចូលមកមុនហើយខ្សឹបជាមួយស្ដាច់ហ្នឹងប្រាប់ថាគេចង់រួមជាមួយអ្នកណាប្រុសណាម្នាក់អញ្ចឹងទៅហើយបើសិនជាប្រុសហ្នឹងឡើងមកតែត្រូវចំនាងហ្នឹងដែលខ្សឹបជាមួយស្ដាច់ណាដូច្នេះខាងស្រីឈ្នះហើយចាហើយដូចគ្នានឹងខាងប្រុសដែរដល់ពេលវិញប្រុសឡើងមកខ្សឹបជាមួយស្ដាច់ហ្នឹងថាស្រឡាញ់នាងណាមួយអញ្ចឹងទៅខាងចង់រួមជាមួយចាហើយបើប៉ះចំនាងហ្នឹងឡើងមកគឺថាខាងប្រុសគេឈ្នះវិញហើយចាហ្នឹងឲ្យម៉ែជាមួយគ្នាចាសូមអញ្ចឹងតែបើសិនជាខាងស្រីឡើងមកផ្សេងមិនត្រូវចំស្ត្រីមួយណាដែលប្រុសនឹងរើសណាបានន័យថាចាប់ផ្ដើមឡើងថាថ្មីទៀតលបែងស្ដាច់ចង់នឹងចាចាខ្ញុំឈឺអររឿងស្ដាច់ចង់មែនទេព្រោះសូស្ដាច់ចង់ស្ដាច់ចង់គឺអត់យល់អត់ប្រណីនឹងចាហើយយើងមានរបាំទាញព្រាត់ទេនៅក្នុងទាញព្រាត់ចាចៅឈូងហើយចុះក្មេងក្មេងចុះក្មេងក្មេងលេងរបាំអីនោះពេលចូលឆ្នាំខ្មែរនឹងបងអង្គញលក្ខណ្ឌសាយចៅឈូងចាក្មេងដូចគ្នាអាយុ4 5 7 8ឆ្នាំអញ្ចឹងនឹងក្មេងតូចតូចអាយុ7 8ឆ្នាំនឹងលេងលក្ខណ្ឌសាយលក្ខណ្ឌសាយលក្ខណ្ឌសាយចាខ្ញុំមានសំណួរមួយទៀតអង្កាហ្នឹងអីមកដល់អាមេរិកឯងគឺខ្ញុំមិនដែរឃើញអីខ្មែរយើងមិនដឹង culture ខ្មែរយើងឬយើងខ្មែរយើងចូលចិត្តយកសាសគេយកមកលេងគឺថាប៉ាត់ម្សៅចាត្រង់ហ្នឹងឯងខ្ញុំចង់និយាយតាមពីតាំងពីដើមខ្ញុំអាយុធំមកដល់ប៉ុណ្ណេះណានៅស្រុកខ្មែរយើងខ្ញុំមិនដែលឃើញគេលេងយកម្សៅប៉ាត់គ្នាហើយចាស់ទឹកដាក់គ្នាណាអត់ដែលទេគេនៅក្រែងលោមានតំបន់ផ្សេងគេធ្វើខ្ញុំយល់ថាតំបន់នៅស្រុកខ្មែរដែលធ្វើរបៀបហ្នឹងគឺមានតែតំបន់ណានៅចិត្តស្រុកថៃចាបើនៅខាងតំបន់ខ្ញុំតកែវអត់ដែលមានលេងប៉ាត់ម្សៅហើយចាស់ទឹកទេដូច្នេះរឿងនេះសំខាន់ណានៅតាមសាលាកុមារីកុមារាកុមារីទាំងអស់ហើយនឹងយុវជនយុវនារីទាំងអស់សូមមេត្តាកុំលេងប៉ាត់ម្សៅហើយចាស់ទឹកនៅតាមសាលាចាព្រោះហើយជាពិសេសនៅសាលាស្តុកក្លូសាគេថាហាមដាច់ខាតមិនអោយលេងចូលឆ្នាំរបៀបហ្នឹងចាពីព្រោះទំនៀមទម្លាប់ហ្នឹងគឺមិនមែនទំនៀមទម្លាប់ខ្មែរខ្ញុំគិតយល់ថាគឺអញ្ចឹងហ្មងចាត្រូវហើយបើថាខ្ញុំមើលទៅប្រទេសថៃគឺគេមានមែនចាគឺថាគេ
គេប៉ាត់អសារយើងទៅហើយគេជះទឹកយើងទៅកៅយើងថ្មីថ្មីហ្នឹងខ្ទេចខ្ទីអស់ចាចាគឺពេលហ្នឹងចាំបាទតាំងពីខ្ញុំកើតមករហូតមកដល់យុគប៉ុណ្ណេះនៅស្រុកខ្ញុំណាមិនដែលលេងអញ្ចឹងទេដូច្នេះខ្ញុំយល់ថាមិនមែនជាទំនៀមទម្លាប់ដែលកើតឡើងនៅស្រុកខ្មែរទេមានតែคลายមកពីស្រុកផ្សេងចាចាំបាទថាខ្មែរយើងហ្នឹងគឺឥទ្ធិពលពិសេសគេគឺយើងមានច្រើនណាស់ចាឥឡូវហ្នឹងពីថ្ងៃនេះទៅគឺថាយើងត្រូវតាមដានថ្វាយអីជ្រើសរក identity របស់យើងវិញអ្នកខ្លះសញ្ញាតំបន់អានឹង identity ខ្មែរបោះបែរដែរអតអតសញ្ញាអីស្អីអី identity យល់ពីតើយើងមកពីប្រភពណាមកពីណាចាជាអ្នកណាពីព្រោះបើសិនជាយើងថាអូខ្ញុំខ្មែរអូពេលចូលឆ្នាំខ្មែរខ្ញុំលេងប៉ាត់មកសៅប៉ាត់ឯអានឹងមិនជាខ្មែរយើងទេប្រហែលជាខាងដូចបងមានប្រសាសន៍មិញអញ្ចឹងគឺតាមដែលនៅចិត្តដែនថៃដូចខ្ញុំកណើតកើតនោះគឺនៅម្ពិញចាបន្ទាយមានជ័យបងនៅណាដែរនោះខ្ញុំនៅបាត់ដបងបាត់ដបងចូលអញ្ចឹងដបងអត់ដែរឃើញរឿងបាត់ប៉ាមកសៅបាត់ទឹកទេដបងអត់មានលេងអញ្ចឹងបាត់ខ្ញុំឲ្យបាត់ដបងចិត្តថៃផងមិនក៏អត់មានចានៅខាងប៉ែកបន្ទាយមានជ័យគេហៅស៊ីសុផុនពីដើមចាអូនោះនៅជ័យមែនតើទៅក្បែរថៃមែនតើគេមានប៉ាមកសៅអូចាដូច្នេះយើងឥឡូវយើងទៅរកឃើញថាអ្នកដែលនៅក្បែរថៃប្រហែលគេទំនៀមទម្លាប់ចូលឆ្នាំធ្វើអញ្ចឹងមែនចាក៏ប៉ុន្តែទោះបីអ្នកនៅស្រុកណាក៏ដោយតំបន់ណាក៏ដោយសូមកុមារាកុមារីយុវជនយុវនារីទាំងអស់ដែលនៅក្នុងសាលាមេត្តាកុំធ្វើអញ្ចឹងចាព្រោះហើយជាពិសេសសាលា Stock Closer មិនអាចធ្វើអញ្ចឹងបានទេសូមអរគុណចាតើអ្នកគ្រូសុភាហើយអ្នកគ្រូផណាមានស្អីចង់ចែកជូនទស្សនិកជនទស្សនិកជនយើងទៀតដែរចាយើងនៅប្រហែល3នាទីទៀតចា3នាទីទៀតគឺថាអីថ្ងៃពហុនេះគឺថ្ងៃកូនសិស្សដែលមុននឹងចូលឲ្យ spring vacation ចា spring break គឺពីចាប់ពីថ្ងៃ18ទេ18គឺឲ្យ good friday គឺយកមានទេគឺជា holiday ឲ្យដល់ហើយយកបានមួយអាទិត្យជុំហើយចូលមករៀនវិញគឺថ្ងៃទី28មេសាចាចាថ្ងៃច័ន្ទហើយថ្ងៃច័ន្ទក្រោយយកមាន TV ទេគឺដោយសារឲ្យ holiday គឺបនចាបន president's day president I thinkNo, but not present, patriotic. Yes. ចាចាដូច្នេះសូមសង្ខេបឡើងវិញចាយើងចាប់ពីថ្ងៃនេះទៅ TV យើងអត់មានទេនៅថ្ងៃច័ន្ទក្រោយតែយើងនឹងវិលត្រឡប់មកវិញនៅថ្ងៃច័ន្ទទី28មេសាចាហើយសាលារៀននឹងបិទនៅថ្ងៃសុក្រចារហូតទៅដល់ថ្ងៃទី28ខែមេសាបានបើកឡើងវិញចាដូច្នេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណអស់លោកលោកស្រីនិងទូរទស្សនិកជនទាំងអស់ដែលបានតាមដានទូរទស្សន៍សម្លេងខ្មែរអមេរិកាំងយើងខ្ញុំចាការជួបពបតែដោយសារសង្គមយើងមានបញ្ហាច្រើនពេកខ្ញុំសូមជួបពម្ដងហើយម្ដងទៀតក្នុងបញ្ហានៅស្រុកខ្មែរបញ្ហានៅ local ពិសេសគឺបញ្ហា local ហ្នឹងហ្មងគឺយើងមានបញ្ហាតោះមែនទែនសង្គមខ្មែរយើងតោះបន្តិចទេប៉ុន្តែគាត់បែកជា3 4ក្រុមគាត់ធ្វើប៉ុននៅណាខ្លះនៅសាននេះនៅណានៅសំពៅមាសនៅខាងត្រួយមកខាងក្រៅត្រួយមកខាងខ្ញុំដឹងវត្តអីគេទេហើយយើងនៅថាត្រៃរតនារមតាមពិតយើងនៅរតត្រៃរតនារមវត្តចាស់នេះគឺគេធ្វើបន់មែនគេធ្វើឡើងថ្ងៃសុកថ្ងៃសៅរ៍ថ្ងៃទឹក3ថ្ងៃជាប់គ្នា so ចង់បានថាពេលនេះគឺយើងត្រូវរួមគ្នាឡើងវិញនឹងថាទេវតាខាងថ្មីនឹងប្រវាយអារម្មណ៍បងប្អូនទាំងអស់គ្នាឲ្យត្រូវគ្នាគឺកុំឲ្យមានការឈ្លោះគ្នាមានសុខភាពល្អហើយកុំឲ្យប្រកាន់គ្នាជាពិសេសឲ្យនិយាយដែលតាមទូកញ្ចក់អីចឹងគឺមិនសូវព្រោះស្ដាប់ប្រហែលទេចាគឺថាបងយល់មិនដែរកាលថាខុសត្រូវបន្តិចតួចក៏លើកលែងគ្នាទៅអត់អោននរគ្នាទៅព្រោះយើងមិនដឹងជាឆ្លោះប្រកែកទៅវាបានចំណេញអីខ្លះទេខ្ញុំដូចជាឆ្ងល់ដែរខ្ញុំនិយាយទេមិនមែនបដាអីទេគឺថាការអារម្មណ៍របស់ខ្ញុំទេមិនមែនមានការបដាអីពួកចាស់ចាស់ឬក៏អីទេគឺថាគំនិតរបស់នាងខ្ញុំគឺមិនមែនមានការបដាគឺថាការយល់ដឹងហើយត្រូវអស់ពីបេះដូងចាគឺថាយើងចង់ឲ្យសង្គមយើងមានការណាចារីចម្រើនរួមរួមគ្នាឡើងពីសួយខ្មែរយើងមិនមែននៅ level ណានៅ long beach ក៏គេរួមរួមគ្នានៅ DC នៅ Minnesota គេធ្វើបន់ឡងកថកថែងហើយមនុស្សច្រើនមែនតើពីព្រោះគឺគេសារពេលហ្នឹងគឺឈាមខ្មែរយើងតែមួយដូចបងប្អូនអញ្ចឹងបើយើងសាសគេមកវត្តយើងហ្នឹងគឺយើងខឹងនឹងឯងដោយបងប្អូនយើងបើថាពូម៉ាអ្នកណាគេនិយាយដល់បងប្អូនយើងខឹងណាបងចាហើយដល់អញ្ចឹងណាដោយយើងខ្មែរយើងបើថាគាត់ណាគេចុះកសាយអូខ្មែរអាក្រក់ខ្ញុំនឹងឈឺក្បាលបាត់នៅខែទៅពួកយើងខ្មែរដែរពួកយើងខ្មែរដែរឲ្យតែមានឈ្មោះខ្មែរហ្នឹងគេថាអូដល់ឲ្យវិញខ្មែរយើងគឺថាបងប្អូនយើងហ្នឹងហ្មង
ចាសើអញ្ចឹងបាទថាថ្ងៃនេះគឺយើងសប្បាយតែគឺថ្ងៃចូលឆ្នាំខ្មែរចាខ្មែរគឺគេចូលគឺថ្ងៃទី2សុខខ្មែរដែរបងចាចាត្រូវហើយចាប៉ុន្តែខ្ញុំឮសូគេថាគេចាប់ផ្ដើមថ្ងៃ14នៅសុខខ្មែរចា14ហើយ15អញ្ចឹងប៉ុន្តែខ្ញុំតាំងពីដើមរហូតមកដល់ឥឡូវនេះខ្ញុំនឹកឃើញថា13 14 15តែប៉ុណ្្នឹងឯងចា3ថ្ងៃខ្ញុំស្ដាយមែនសាលាខ្ញុំដោយសារខ្ញុំចេញពីមើលក្លិនធ្លាប់ទៅនៅមើលក្លិនមានធ្វើការបន់ចូលឆ្នាំខ្មែរពេលណាបន់ចូលឆ្នាំខ្មែរគឺខ្ញុំមានការក្តុកក្តួលបន្តិចដែរពីព្រោះយើងមានសង្គមជាមួយខ្មែរយើងគ្រូពង្រៀននៅជាមួយកូនខ្មែរណាចាឥឡូវខ្ញុំសូមបដូរទៅសាលាមកខលឹមហ្នឹងគឺថាសត្វពួកស្ប៉ែននិងពួកសខ្មែរមានទីគួយក៏យើងមិនអាចសិលទៅចូលឆ្នាំខ្មែរបានទេប៉ុន្តែគាត់យើងប្រាប់ថាគឺថ្ងៃនេះគឺយើងចូលឆ្នាំខ្មែរយើងបើសាលាខ្ញុំដាក់តាំងពីរូបព្រះប្រពន្ធណាណីចាដាក់តាំងខ្ញុំនឹកដល់ពេលហ្នឹងចាដូច្នេះអស់លោកលោកស្រីយើងខ្ញុំសូមគ្រប់លាម្ដងទៀតចាព្រមយើងអស់ពេលវេលាហើយចារាត្រីសួស្តីអរលោកស្រីព្រៃមកចិត្តគ្រប់ជាទីគ្រប់ស្នេហាអានេះគឺជាថ្ងៃដែលចូលពិធីបុណ្យចូលឆ្នាំខ្មែរតាមនាមចម្បាប់តលពីសក្ការីនៅទូទោះសំឡេងជាតំតៃទៅសូមជូនពរអរលោកស្រីបងប្អូនខ្មែរទាំងអស់នោះនៅទីកន្លែងណាក៏ដោយសូមជួបសុភមង្គលសុភាពល្អនិងជ័យជំនះគ្រប់ពេលវេលាជាពិសេសដល់អស់លោកជាថ្នាក់ងំតែខំប្រឹងតាំងពីប្រថ្ងៃតែកម្លាយកម្លាំងកាយកម្លាំងចិត្តក្នុងបញ្ញាដើម្បីទាមទាររកចិត្តធម៌ជូនអ្នកម្ចាស់ស្រុកនៅប្រទេសកម្ពុជាសូមឲ្យលោកទាំងអស់បានប្រទះតែសេចក្តីសុខសប្បាយនិងសុខភាពល្អដើម្បីជំនួសដល់រំមាំរបស់បងប្អូនខ្មែរយើងទូទៅដែលមានជំនឿលើទឹកចិត្តរបស់ដៃហើយបងប្អូនយើងទាំងអស់នៅទូទីកន្លែងណាក៏ដោយក៏សូមជួបតែសុខកម្លាំងភាពជារៀងរហូតទាំងអស់គ្នាបាទសូមអរគុណបាទនៅវិលិចរញ៉ៃដែរគឺថាខ្ញុំបាទក៏មានឱកាសដើម្បីនឹងសូមអរគុណនៅចំពោះបងប្អូនយើងដែលបានមកចូលរួមនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនៅឯវត្តព្រៃប្រតារាមដែលបានពុតទៅតាំងពីថ្ងៃសុក្រទី11ខែមេសាកន្លងទៅនេះ12 13ហើយព្រឹកមិញទី14ក៏មានពុទ្ធបរិស័ទយើងជាច្រើនអ្នកដែរបានចូលរួមក្នុងពិធីបុណ្យចូលឆ្នាំខ្មែរដែរបាទនេះគឺជាដើម្បីដល់ល្អជាប្រពៃណីជំនឿទំនោររបស់ខ្មែរយើងដែលតែងតែជួបជុំគ្នានៅវត្តដើម្បីធ្វើពិធីបុណ្យផ្សេងផ្សេងរំលឹកដល់បុព្វការីយើងបានបងជីវិតផងដើម្បីទទួលទិព្វដល់ឆ្នាំថ្មីសូមនៅសុខសេរីភាពសុខសេរីសុភមង្គលជូនក្រុមគ្រួសារនិងជូនដល់បងប្អូនយើងទាំងអស់ដែលនៅមានជីវិតក៏ដូចជាបងប្អូននិងបុកការីជនដែលបានបងជួយដោយបងបុកមូលហេតុផ្សេងៗផងដែរបាទនេះខ្ញុំបាននឹងនាំជួយនៅជួបជាមួយនឹងវាគ្មិនយើង2នាក់ដើម្បីយើង
គឺលោកផេញនិងបងជាតែមដើម្បីនិយាយពាក្យសំពីការឆ្លងកាត់នៅរបបប៉ុលពតផងនិងការមរុះនៅក្នុងប្រទេសស្រីផងនិងការដំណាក់ការអភិវឌ្ឍក្នុងសង្គមរបស់យើងផងតើយើងមើលថាតើការវិវត្តតាំងពីយើងមកដល់រហូតដល់សព្វថ្ងៃកើតមានការវិវត្តយ៉ាងណាដែរបាទហើយក្នុងដែរក៏បាទសូមគ្រប់អញ្ជើញអស់លោកសេនអស់ដែលឆ្លាញ់នៅវិទ្យាជាតិតៃដែលតាមដាននៅព្រឹត្តិការណ៍ផ្សេងៗពាក់ព័ន្ធនឹងប្រទេសកម្ពុជាឲ្យមកចូលរួមធ្វើការសន្ទនាជាមួយលោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិហើយនឹងលោកអៃដាមប៉ុលហូវ៉ាន់ដែលជាសភាជាប់ឆ្នោតនឹងអញ្ជើញមកជួបផ្សាយតតងនឹងនិយាយសំណើជាមួយបងប្អូនអំពីព្រឹត្តិការណ៍ផ្សេងៗដែលកើតឡើងក្នុងពេលបច្ចុប្បន្ននេះនៅប្រទេសកម្ពុជាលោកនឹងអញ្ជើញមកដល់ទីក្រុងឡូវ៉ាល់នៅថ្ងៃសុក្រទី18ខែមកនេះហើយនឹងធ្វើការសម្ដែងសម្ដៅជួបជុំជាមួយបងប្អូនយើងបើជាសាធារណៈនៅឯភូជិឋានឬក៏ Hall សំពៅមាសភូជិឋានសំពៅមាសពីម៉ោង5ដល់ម៉ោង9ល្ងាចបាទមុនយប់បាទក្នុងករណីក៏សូមគ្រប់អញ្ជើញឲ្យលោកស្រីមកជួបរបស់កកជាពិសេសបើយើងចង់តាមដាននឹង